រុកឃើញអាកាសយានិកម្នាក់ទៀតហើយចម្ងាយ210ម៉ែត្រពីកន្លែងឧទ្ធម្ភាគចៈដែលធ្លាក់តែគួរឲ្យសោកស្ដាយលោកបានបាត់បង់ជីវិតទៅហើយគិតមកត្រឹមថ្ងៃទី30ខែកក្កដាឆ្នាំ2024នេះក្រុមកងទ័ពបានរុករកស្វែងរកឃើញអ្នកបើកឧទ្ធម្ភាគចៈម្នាក់ទៀតឈ្មោះសុនផល្លាបន្ទាប់ពីរកឃើញលោកខេងឆៃយុទ្ធកាលពីម្សិលមិញដែលលោកបានបាត់បង់ជីវិតនៅក្នុងស្ថានភាពសាកសពបានស្លាប់នៅលើកៅអីយន្តហោះតែម្ដងហើយតាមការសន្និដ្ឋានអាចស្លាប់ពេលធ្លាក់យន្តហោះភ្លាមៗដោយឡែកនៅមុននេះបន្តិចបើយោងតាមសេចក្តីរាយការណ៍ពីក្រុមកងទ័ពស្វែងរកបានបញ្ជាក់ដឹងថាអ្នកបើកឧទ្ធម្ភាគចៈម្នាក់ទៀតឈ្មោះសុនផល្លាត្រូវបានរកឃើញហើយក្នុងសភាពស្លាប់ចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងឧទ្ធម្ភាគចៈដែលបានធ្លាក់នោះយ៉ាងណាមិញសេចក្តីរាយការណ៍បឋមសម្រាប់ព័ត៌មានលម្អិតបន្ថែមយើងខ្ញុំនឹងជម្រាបនៅពេលក្រោយលើកពីនេះទៅទៀតបើតាមអ្នកដំស្នេហ៍អចរិតបានឲ្យដឹងថាឧបសគ្គនៃការរុករកគឺដោយសារតែអាកាសធាតុតាំងពីបប្រតិបត្តិការដំបូងរហូតដល់ថ្ងៃទី26ដែលជាហេតុមានផលប៉ះពាល់មិនអាចបង្ហោះដ្រូនបាននឹងការពិបាកក្នុងការស្វែងរកតាមរយៈការថ្មើរជើងជាដើមអ្នកដំស្នេហ៍អចរិតបានបន្តទៀតថារយៈពេល3ថ្ងៃក្រោយនេះដោយសារតែអាកាសធាតុអំណោយផលក្រុមការងារសង្គ្រោះកាន់តែសម្រុកប្រតិបត្តិការរហូតដល់ប្រទះឃើញឧទ្ធម្ភាគចៈនោះតែយ៉ាងណាឧទ្ធម្ភាគចៈសង្គ្រោះមិនអាចចោះចតបាននឹងបានរាយការណ៍មកដល់កម្លាំងថ្មើរជើងឲ្យធ្វើដំណើរទៅដល់ទីនោះនៅម៉ោង 16:07 នាទីនិងម៉ោង 16:10 នាទីក៏ប្រទះឃើញសាកសពអាកាសយានិកខេងឆៃយុទ្ធតែម្ដង